ចាសសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះបានមកជួបនឹងខ្ញុំសាជាថ្មីម្ដងទៀតហើយនៅ Channel បង្រៀនភាសាចិនខ្មែរហើយនៅក្នុងថ្ងៃនេះដែរគឺនឹងខ្ញុំបានជ្រើសរើសពាក្យខ្លះៗដែលតាក់ទងទៅនឹងរឿងភាសាចិនគឺព្រះនាងប្រលសដើម្បីយកមកចែករំលែកដល់បងប្អូនទាំងអស់គ្នាអញ្ចឹងបងប្អូនដែលចូលចិត្តមើលរឿងនិទានចិនអាចចូលមកមើលពាក្យលម្អលម្អនៅក្នុងនេះបានចាំមុននឹងចូលទៅកាន់មេរៀនបងប្អូនថ្មីថ្មីដែលមិនទាន់បានជួយចុច Subscribe កុំភ្លេចជួយចុច Subscribe ហើយដាក់រូបកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីថ្មីនៅពេលដែលនាងខ្ញុំអាប់ឡូតជាបន្តទៅទៀតចំណងជើងនៅក្នុងថ្ងៃនេះគឺ白雪公主ដែលជាភាសាខ្មែរគឺមានន័យថាព្រះនាងប្រលសពាក្យទី1គឺ白雪公主គឺព្រះនាងប្រលសពាក្យបន្តមកទៀតនោះគឺវាងកុងគឺព្រះអង្គម្ចាស់ពាក្យបន្តមកទៀតនោះគឺហួងហៅគឺម្ចាស់ក្សត្រីពាក្យបន្តមកទៀតនោះគឺឈីកអៃរិនឈីកគឺចំនួន7អៃនឹងគឺទៀបរិនគឺមនុស្សឈីកអៃរិនជាភាសាខ្មែរមានន័យថាមនុស្សតឿទាំង7ពាក្យបន្តមកទៀតនោះគឺឈាងសាំងជាភាសាខ្មែរគឺមានន័យថាលើជញ្ជាំងពាក្យជាបន្តមកទៀតនោះគឺគួយជីងហើយជាភាសាខ្មែរគឺមានន័យថាកញ្ចក់បីសាច់ពាក្យជាបន្តមកទៀតនោះគឺឈឺជាដែលជាភាសាខ្មែរគឺមានន័យថាពិភពលោកពាក្យជាបន្តមកទៀតនោះគឺឈៀនយ៉ាគឺឆាតឆាយពាក្យជាបន្តមកទៀតនោះគឺសាវមៀកគឺបំផ្លាញពាក្យជាបន្តមកទៀតនោះគឺតាអ៊ីងគឺសន្យាពាក្យជាបន្តមកទៀតនោះគឺឆឹងស៊ីនហើយជាភាសាខ្មែរគឺមានន័យថាចិត្តស្មោះពាក្យបន្តមកទៀតនោះគឺចុងអ៊ីជាភាសាខ្មែរគឺមានន័យថាទីបញ្ចប់ពាក្យជាបន្តមកទៀតនោះគឺសៅកើគឺមានន័យថាចម្រៀងពាក្យជាបន្តមកទៀតនោះគឺលីនឈិនហើយជាភាសាខ្មែរគឺមានន័យថាប្រៃជ្រៅពាក្យជាបន្តមកទៀតនោះគឺឆុងម៉ានគឺបានន័យថាពេញពាក្យជាបន្តមកទៀតនោះគឺប៉ាវចឹង
ប៉ោចឹងដែលជាភាសាខ្មែរគឺមានន័យថាធានាឬក៏អះអាងពាក្យជាបន្តមកទៀតនោះគឺមីលុមីលុមីលុគឺពងវិញផ្លូវពាក្យជាបន្តមកទៀតនោះគឺយានលាំងយានលាំងយានលាំងដែលជាភាសាខ្មែរគឺមានន័យថាអត់ទោសឬក៏អភ័យទោសការអភ័យទោសពាក្យជាបន្តមកទៀតនោះគឺតួតោតួតោតួតោដែលជាភាសាខ្មែរគឺមានន័យថាពួនឬក៏លាក់ពាក្យជាបន្តមកទៀតនោះគឺ Sreylin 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 ដែលជាភាសាខ្មែរគឺមានន័យថាព្រៃឈើពាក្យជាបន្តមកទៀតនោះគឺគួយជីគួយជីគួយជីគឺល្បិចពាក្យជាបន្តមកទៀតនោះគឺសាវស៊ីសាវស៊ីសាវស៊ីដែលជាភាសាខ្មែរគឺមានន័យថាព័ត៌មានពាក្យជាបន្តមកទៀតនោះគឺមីហ្វាងមីហ្វាងមីហ្វាងដែលជាភាសាខ្មែរគឺមានន័យថារូបមន្តសម្ងាត់ពាក្យជាបន្តមកទៀតនោះគឺរងអ៊ីរងអ៊ីរងអ៊ីដែលជាភាសាខ្មែរគឺមានន័យថាងាយស្រួលពាក្យជាបន្តមកទៀតនោះគឺឆាងជួងឆាងជួងឆាងជួងដែលជាភាសាខ្មែរគឺមានន័យថាខ្លាំងពាក្យជាបន្តមកទៀតនោះគឺហ៊ូស៊ីហ៊ូស៊ីហ៊ូស៊ីគឺមានន័យថាដកដង្ហើមពាក្យជាបន្តមកទៀតនោះគឺធីងជឺធីងជឺធីងជឺដែលជាភាសាខ្មែរគឺមានន័យថាឈប់ឬក៏បញ្ឈប់ពាក្យជាបន្តមកទៀតនោះគឺដេញតាមដែលជាភាសាចិនគឺយើងអានថាជួយជួយជួយពាក្យជាបន្តមកទៀតនោះគឺឈិនវិនឈិនវិនឈិនវិនដែលជាភាសាខ្មែរគឺមានន័យថាថើបពាក្យជាបន្តមកទៀតនោះគឺឈឺជាជួយមីលីតើនីរិនឈឺជាជួយមីលីតើនីរិនឈឺជាគឺពិភពលោកជួយគឺខ្លាំងបំផុតមីលីគឺស្រស់ស្អាតនីរិនគឺមានន័យថាស្រីស្អាតឈឺជាជួយមីលីតើនីរិនជាភាសាខ្មែរគឺមានន័យថាស្រីស្អាតជាងគេក្នុងពិភពលោកចា៎បងប្អូនទាំងអស់គ្នាសម្រាប់មេរៀនដែលនាងខ្ញុំលើកមកបង្រៀននៅក្នុងថ្ងៃនេះដែលតកតងទៅនឹងព្រះនាងប្រលសដែលជាភាសាចិនគឺយើងអានថាប៉ៃឈៀកុងជូនៅក្នុងថ្ងៃនេះគឺសូមបញ្ចប់ត្រឹមនឹងហើយក៏សូមអរគុណដល់បងប្អូនទាំងអស់គ្នាដែលតែងតែគាំទ្រនិងទស្សនានៅរាល់វីដេអូរបស់នាងខ្ញុំចាសសូមអរគុណច្រើនចៃជឿន